អតីតប្រធានាធិបតីសហរដ្ឋអាមេរិកលោកដូណាល់트 ራም បានបដិសេធមិនផ្តល់សក្ខីកម្មនៅថ្ងៃទី4ក្នុងការជំនុំជម្រះក្តីប្រសិទ្ធិភាពលើករណីចោតប្រកាន់របស់លោកនៅព្រឹកថ្ងៃដដែលប្រធានន័យការចោតប្រកាន់នៃដំណាងរាជនិងដំណាងប្រជាធិបតីលោកចេមីរ៉ាខិនបានផ្ញើលិខិតទៅលោក트 ራም ក្នុងនាមជាអ្នកចោតប្រកាន់រដ្ឋបាលលោក트 ራም ដោយស្នើឱ្យលោកឆ្លើយតបដោយផ្ទាល់ទៅនឹងគបកម្មសិទ្ធិនៅថ្ងៃទី6ខែមករាលោករ៉ាខិនបាននិយាយនៅក្នុងលិខិតថា ប្រទេសបានលោកត្រាំបដិសេធមិនផ្តល់សិខ័យកម្មវានឹងខ្លាចជាផោះតាំងប្រជាជនក្នុងលោកក្នុងពេលជំនុំជម្រះបន្ទាប់មកក្រុមមេធាវីរបស់លោកត្រាំបានសរសេរត្រឡប់មកវិញដើម្បីបដិសេធសំណារនេះដោយនិយាយថាចលនារបស់ក្រុមប្រជាធិបតេយ្យបានបង្ហាញថាពួកគេមិនអាចបង្កើតផោះតាំងប្រជាជនក្នុងលោកត្រាំបាន អ្នកនាំពាក្យតាមលោកចស្សិនមីលឺបានចេញសេចក្តីថ្លែងការណ៍មួយដោយនិយាយថាលោកត្រាំនឹងមិនបដិសេធសក្កិកម្មអំពីដំណើរការនៃការចោទប្រកាសនេះទេដោយសារមិនមានលក្ខណៈស្របតាមច្បាប់ព្រឹទ្ធភាពក្រុងនឹងចាត់តាំងបើកសវនកម្មលើករណីចោទប្រកាសលោកត្រាំនៅថ្ងៃទី9ខែនេះហើយសមាជិកព្រឹទ្ធភាពចំនួន2ភ្នាក់ងារ3យ៉ាងតិចត្រូវតែគ្រប់គ្រងដើម្បីកាត់ទោសលោកត្រាំនៅថ្ងៃទី26ខែមករាសមាជិកព្រឹទ្ធភាពគណៈបកសាធិរណៈរដ្ឋលោករ៉ែនផុល បានស្នើចលនាដោយប្អိုက်លើហេតុផលដែលថាលោកត្រាំបានលៀឈប់ពីដំណែងហើយករណីចោតប្រកិនរបស់ព្រឹទ្ធសភាក៏មិនស្របតាមរដ្ឋធម្មនុញ្ញនោះទេ។នៅពេលនេះដែរដោយស្នើឲ្យសភាទាំងមូលរបស់ឆ្នោតដកការចោតប្រកិននេះប៉ុន្តែលទ្ធផលរបស់ឆ្នោតបានបញ្បង្ហាញថាក្រុមអ្នកប្រជាធិបតេយ្យចំនួន50នាក់និងសាធារណរដ្ឋចំនួន5នាក់បានជឿជាក់ថាការកាត់ទោសរបស់ព្រឹទ្ធសភាលើករណីចោតប្រកិនលោកត្រាំគឺมันមានលក្ខណៈផ្ទុយពីរដ្ឋធម្មនុញ្ញនោះទេ។ហើយ គណៈបកសាធារណរដ្ឋចំនួន45នាក់ផ្សេងទៀតមានទស្សនៈជំទាស់លទ្ធផលនៃការបោះឆ្នោតនេះបញ្បង្ហាញថាប្រសិនបើมันមានការគ្រប់គ្រងពីគណៈបកសាធារណរដ្ឋគ្រប់គ្រាន់នោះទេលោកត្រាំទំនងជាមិនត្រូវបានបដិធិទុះនោះទេ។នៅថ្ងៃទី13ខែមករាសភីដំណាងរដ្ឋអាមេរិកបានបោះឆ្នោតអនុម័តលើមាត្រា1ដែលចោតប្រកាន់លោកត្រាំពីបទធ្វើឲ្យមានការបាក់បោដែលធ្វើឲ្យលោកត្រាំក្លាយជាប្រធានាធិបតីទី1ក្នុងប្រវត្តិសាស្ត្រសហរដ្ឋអាមេរិកដែលត្រូវបានសភី និងរៀបចោលប្រកັນចំនួន2លើក